ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមជម្រាបសួរទៅដល់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រួសារ FM 99.5 ជាទីស្រឡាញ់គណៈពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងលើកប្រធានបទថ្មីមួយដែលទាក់ទងជាមួយនឹងផលផ្លែរបស់ព្រះវិញ្ញាណចង់នឹងថាតើអត្ថបទនេះមានអត្ថន័យយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទចន្ទាដូចតទៅសាវកពលបានលើកឡើងអំពីកិច្ចការខាងឯវិញ្ញាណដោយតែគាត់បានលើកឡើងពីកិច្ចការខាងសាច់ឈាមនោះទេប៉ុន្តែគាត់បានផ្ដល់ឈ្មោះដ៏ល្អជាងនេះទៅទៀតសម្រាប់លក្ខណៈសម្បត្តិគ្រឹះបរិស័ទគាត់បានហៅលក្ខណៈសម្បត្តិនោះថាផលផ្លែរបស់ព្រះវិញ្ញាណទី1សេចក្ដីស្រឡាញ់បាទសាវកពលគ្រាន់តែលើកឡើងអំពីសេចក្ដីស្រឡាញ់នោះយើងគ្រប់គ្រាន់ហើយបាត់ផលផ្លែនៃសេចក្តីស្រឡាញ់ក្តោបនៅរាល់ផលផ្លែផ្សេងៗទៀតរបស់ព្រះវិញ្ញាណក្នុងការគម្ពីរមួយក្រន្ធោចពុកទី13សាវកពលបានលើកឡើងថាសេចក្តីស្រឡាញ់គឺជាការសង្ខេបលើផលផ្លែទាំងអស់នៃព្រះវិញ្ញាណឯសេចក្តីស្រឡាញ់តែងតែអត់ធ្មត់ហើយក៏សប្បុរសត្រង់នេះគាត់បានលើកសេចក្តីស្រឡាញ់ឲ្យនៅតែឯងក្នុងចំណោមផលផ្លែផ្សេងៗរបស់ព្រះវិញ្ញាណដើម្បីជាការរំលឹកដល់គ្រឹះបរិស័ទឲ្យស្រឡាញ់គ្នាទៅវិញទៅមកចូលមានចិត្តថ្នាក់ថ្នមគ្នាទៅវិញទៅមកចុះនេះមានន័យថាពួកគាត់ត្រូវតែលើកអ្នកដតីខ្ពស់ជាងខ្លួនព្រោះពួកគាត់មានព្រះគ្រីស្ទនិងព្រះវិញ្ញាណបរិសុទ្ធនៅជាមួយចំណុចទី2អំណរអំណរមានន័យថាយើងមានគំនិតផ្អែមល្ហែមអំពីព្រះគ្រីស្ទការមានទៅដោយទំនុកចម្រៀងនិងទំនុកដំកើងការច្រៀងសរសើរការអរព្រះគុណដែលនោះឯងជាអ្វីដែលគ្រូបរិសុទ្ធរៀនទទួលយកការលើកទឹកចិត្តនិងការសម្រាលខ្លួនពីភាពហត់នឿយក្នុងជីវិតប្រចាំថ្ងៃព្រះជាម្ចាស់មិនសោប្រតិ័យនឹងការមានមន្ទិលសង្ស័យនឹងការបាក់ទឹកចិត្តឡើយព្រះជាម្ចាស់មិនសោប្រតិ័យលើគូជំនឿដែលជាបន្ទុកដល់អ្នកកាន់ឬក៏មានគំនិតស្រអាប់មានពេញទៅដោយទុកព្រួយព្រះសោប្រតិ័យនឹងចិត្តត្រេកអរទ្រង់មិនបានចាត់ប្រយោជន៍បត្រាទ្រង់ដើម្បីនាំឲ្យយើងមានការខូចចិត្តទេប៉ុន្តែដើម្បីឲ្យមានអំណរសប្បាយវិញហើយដូច្នេះហើយបានជាពួកហោរាពួកសាវកនិងព្រះគ្រីស្ទផ្ទាល់បានលើកទឹកចិត្តយើងហើយប្រកាសណាស់ថាថែមទាំងបង្កប់យើងឲ្យមានអំណរហើយចិត្តអរសប្បាយចំណុចទី3សេចក្តីសុខសាន្តព្រះជាម្ចាស់បានត្រាស់ហៅយើងឲ្យមានសេចក្តីសុខសាន្តជាមួយនឹងទ្រង់និងមនុស្សជុំវិញយើងព្រះអង្គបានហៅយើងដែលជាគ្រឹះបរិស័ទឲ្យទៅរស់នៅដោយមានសេចក្តីសុខសាន្តហើយស្ងៀមស្ងាត់យើងមិនអាចមានសេចក្តីសុខសាន្តបានទេបើយើងមិនមានភាពអត់ធ្មត់ហើយដូច្នេះហើយបានជាសាវកពលបានលើកឡើងអំពីចំណុចនោះបន្ទាប់ពីសេចក្តីសុខសាន្តចំណុចទី4សេចក្តីអត់ធ្មត់សេចក្តីអត់ធ្មត់គឺជាលក្ខណៈសម្បត្តិមួយដែលជួយឲ្យបុគ្គលម្នាក់ចេះមានការស៊ូទ្រាំពេលដែលឈ្លោះគ្នាពេលមានការជួចចាប់ពេលមានគេស្ដីបន្ទោសហើយវាក៏ជួយយើងឲ្យចេះអត់ធ្មត់ដោយចេះរង់ចាំឲ្យអ្នកដែលធ្វើឲ្យយើងមានការជួចចាប់កែខ្លួនពេលដែលរក្សាតាំងឃើញថាវាមិនអាចយកឈ្នះលើបុគ្គលណាមួយដោយការបង្ខំភ្លាមៗនោះវានឹងចំណាយពេលយូរដើម្បីនឹងព្យាយាមយកឈ្នះវាដឹងថាយើងខ្សោយហើយយើងមិនអាចទ្រាំទ្របានយូរហើយដូច្នេះហើយបានជាវាលបួងយើងម្ដងហើយម្ដងទៀតរហូតទាល់តែឈ្នះដើម្បីឲ្យយើងអាចនឹងទ្រាំនឹងការវាប្រហាររបស់រក្សាតាំងបានដាច់ខាតយើងត្រូវតែមានភាពអត់ធ្មត់ហើយចាំរហូតដល់វាមានការហត់នឿយក្នុងការលបួងយើងអត្ថបទនេះគឺដកស្រង់ចេញពី phleupet.com សូមអរគុណលោកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ phleupet នីតិ phleupet នឹងវិលជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិត
្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំ។